្រុមហ៊ុន Bonna Realty Group គឺជាក្រុមហ៊ុនទិញលក់និងវាយតម្លៃអចលនទ្រព្យមួយដែលបានដំណើរការអាជីវកម្មនៅក្នុងប្រទេសកម្ពុជាប្រមាណជាង10ឆ្នាំកន្លងមកហើយបច្ចុប្បន្នក្រុមហ៊ុន Bonna Realty Group មានក្រុមហ៊ុនតូចៗចំនួន4ជាបុតសម្ព័ន្ធគឺ Bonna Business Center Bonna Residentខ្មែរ Beauty Center និងខ្មែរ Property News ហើយមានបុគ្គលិកបម្រើការសរុបទាំងអស់ចំនួន106នាក់ក្រុមហ៊ុន Bonna Realty Group ជាផ្នែកមួយនៃឈ្មោះរបស់លោកសឹងប៊ុនណាដែលមានប្រវត្តិដើមជាអតីតកុមារកំព្រាមួយរូបធ្លាប់បានតស៊ូយ៉ាងស្វិតស្វាញនៅក្នុងឆាកជីវិតលោកបានចាក់ចេញពីស្រុកកំណើតមកបន្តការសិក្សានៅទីក្រុងភ្នំពេញគឺក្រោយពីលោកបានប្រឡងជាប់មធ្យមសិក្សាទុតិយភូមិក្នុងឆ្នាំ1992គោលបំណងរបស់ខ្ញុំដែលចាប់ពីដល់ចប់បាក់ដុំនោះគឺខ្ញុំចង់ធ្វើជាដុកទ័រខ្ញុំជាដើរប្រឡងតិចណូផងទៅច្បាប់ផងទៅតែអត់ជាប់ទាំងអស់បាទអញ្ចឹងក៏មកប្រឡងអង្គការញេនៅសាលា Nursing School យើងពេទ្យប្រស៊ីហ្នឹងបាទក៏បានជាប់សាលា Nursing School ហ្នឹងរយៈពេល3ឆ្នាំខ្ញុំក៏រៀនបដាដើរធ្វើការបដាដើររលួយបដាអីចឹងទៅពេលយប់ពេលអីចឹងទៅដើរយើងដើរធ្វើការនេះធ្វើការនោះដើម្បីយកលុយមកឧបត្ថម្ភរៀនគឺដំបូងបំផុតគឺខ្ញុំមកធ្វើជាអ្នកលាងចានហើយនឹងចុងភៅនៅ Lucky Burger ដែលបើកទ្វារដំបូងបំផុតនៅហាញគឺខ្ញុំធ្វើអ្នកលាងចានហើយនឹងជៀនសាច់ឆាសាច់នៅ Lucky Burger ហ្នឹងបាទអញ្ចឹងនោះជាការងារដំបូងរបស់ខ្ញុំដែលបានប្រាក់ខែ40ដុល្លារហ្នឹងគឺដើម្បីរស់បាទហើយក្រោយមកក៏យើងចេះតែឡើងទៅជា supervisor របស់ផ្សារបាទពេលដែលនៅធ្វើក្នុងផ្សារហ្នឹងគឺខ្ញុំបានរៀនភាសាអង់គ្លេសហើយពេលដែលរៀននេះខ្ញុំមានមិត្តភក្តិម្នាក់ដែលជានាយកសាលា ACE ហ្នឹងគាត់ទៅជារាប់អានខ្ញុំអញ្ចឹងទៅចេះតែណែនាំខ្ញុំគាត់បានកង្ហើពីមួយថាពេលដែលគាត់មកស្រុកខ្មែរគឺគាត់លំបាកណាស់ក្នុងការរកផ្ទះជួលបាទអញ្ចឹងគាត់តែងតែនិយាយប្រាប់ខ្ញុំថាបើសិនជាមានភ្នាក់ងារធ្វើកិច្ចការងារហ្នឹងល្អហើយខ្ញុំសួរគាត់ទៀតថាតើអានឹងត្រូវដើមទុនប្រមាណគេថាគាត់ថាមិនបាច់ដើមទុនមានម៉ូតូកាចាស់មួយម៉ូតូសាប់មួយក៏ប៉ុណ្ណឹងនៅពេលបញ្ចប់ការសិក្សាដោយសារតែប្រឈមមុខនឹងបញ្ហាកង្វះថវិកាលោកសឹងប៊ុនណាបានសម្រេចចិត្តបោះបង់ឱកាសការងារជាគ្រូពេទ្យបឋមហើយបានចូលបម្រើការងារផ្នែកអចលនទ្រព្យនៅក្នុងក្រុមហ៊ុនមួយក្រោយពីទទួលបានបទពិសោធន៍បន្តិចបន្តួចនិងដោយមើលឃើញតម្រូវការចាំបាច់នៃអាជីវកម្មនេះលោកបានប្រថុយប្រឋានចាប់ផ្ដើមក្រុមហ៊ុនដោយខ្លួនឯងនៅក្នុងឆ្នាំ1999ដោយមានថវិកាត្រឹមតែ250ដុល្លារអាមេរិកប៉ុណ្ណោះការកកើតមួយឆ្នាំពីរឆ្នាំដំបូងពេលដែលខ្ញុំទៅគោះទ្វារផ្ទះគេហើយខ្ញុំប្រាប់ថាខ្ញុំមកពីក្រុមហ៊ុនដីធ្លីបាទប៉ុនណារីធីគេសួរក្រុមហ៊ុននឹងធ្វើអីបាទគេអត់ស្គាល់ក្រុមហ៊ុនដីធ្លីទេគេស្គាល់តែអ្នកគូជីហើយអ្នកគូជីស្រុកយើងនៅតាមទីមួយពេនៅតាមផ្លូវនៅតាមអីបាទតែកាលណាដល់មានក្រុមហ៊ុនចឹងគេថាអត់យល់គោលបំណងទី2ខ្ញុំគិតថាខ្មែរយើងកូនខ្មែរយើងគួរតែធ្វើអាជីវកម្មហ្នឹងបាទព្រោះអីលោកដីធ្លីស្រុកខ្មែរតែបែរជាបរទេសគេមកយកកុំចង់ចូលទៅស្រុកគេបាត់វាអត់ត្រឹមត្រូវហើយវាអត់នេះទេជាឆន្ទៈមួយថាត្រូវធ្វើមកជំរុញផ្នែកហ្នឹងឲ្យវាកាន់តែរីកចម្រើនហើយឲ្យវាកាន់តែធំទៅក្រោយពីដំណើរការក្រុមហ៊ុន Bonna Realty Group អស់រយៈពេល2ឆ្នាំដោយសារស្ទើរបាត់ពិសោធន៍នឹងភាពទន់ខ្សោយផ្នែករចនាសម្ព័ន្ធគ្រប់គ្រងបានធ្វើឲ្យក្រុមហ៊ុនជួបប្រទះវិបត្តិហិរញ្ញវត្ថុពោលគឺចំនួនទាបជាងចំណាយដែលធ្វើឲ្យលោកសម្រាប់ចិត្តខ្ចីបុលគេមួយចំនួនដើម្បីទ្រទ្រង់ដំណើរការក្រុមហ៊ុនពេលនោះបំណុលវាចេះកើនឡើងព្រោះអីពេលដែលយើងខ្ចីគេយើងសន្យានឹងឲ្យការប្រាក់មកដល់គេអញ្ចឹងគឺជាគ្រោះថ្នាក់មួយសម្រាប់ខ្ញុំដោះស្រាយបានហើយដល់ឆ្នាំ2001ហ្នឹងក៏ស្គាល់គ្រួសារទៀតស្គាល់ភរិយាពេលនោះបាទពេលនោះក៏យើងពេលដែលស្គាល់ព្រាមដូចថាជាកំណត់យុវវ័យក៏ចាប់ដើមស្រឡាញ់ចាប់ដើមអីគិតរឿងការហើយពេលការក្រុមគ្រួសារខ្ញុំក៏អត់ដែរគាត់ក៏កព្រាមកខាងដែរការហើយត្រឡប់មកដល់ផ្ទះវិញពីអ្នកប្តីពន្ធមានលុយ80ដុល្លារគាត់នោះគឺជាការចាប់ដើមថ្មីហើយមិនត្រឹមតែលុយប៉ុណ្ណឹងមានបំណុលទៀតបាទបំណុលដែលដូចថាធម្មតាយើងក្រុមហ៊ុនមួយយើងតែងតែមានបងទឹកបងនេះបងនោះបងពាណិជ្ជកម្មបងអីណានេះអញ្ចឹងទៅអញ្ចឹងអាបំណុលហ្នឹងវាទៅជា
ចេះតែកើនពេលនោះគឺជាពេលមួយដែលពួកខ្ញុំដោះស្រាយមិនបានហើយស្ទើរតែទ្រាំមិនបានតែដោយការតាំងចិត្តទាំងពីរអ្នកប្រតិពន្ធដោយការតស៊ូពីដំបូងគិតមកចាស់បំណុលមកគិតផ្ដាស់លុយទៅក្រោយឡើងតាំងចិត្តមកប្រឈមមុខនឹងការពិតទាំងពីរអ្នកប្រតិពន្ធប្រឈមមកធ្វើការទាំងយប់ទាំងថ្ងៃទាំងថ្ងៃសៅរ៍ថ្ងៃអាទិត្យទាំងអត់មានគិត holiday គិតអីគិតតែនាំភ្ញៀវតាក់ទងភ្ញៀវគិតតែអីអញ្ចឹងដល់ឆ្នាំ2000ចុងឆ្នាំ2003ដើមឆ្នាំ2004វាអ្វីៗប្រប្រសាឡើងការងារយើងទទួលមកធំធំចំណូលរបស់យើងចាប់តាមធំធំហើយតាំងពីនោះមកគឺយើងដោះស្រាយចប់អស់បំណុលហើយយើងក៏ចាប់ដើមមានលុយមានកាក់មានលុយអាចទិញរបស់របរមានលុយទិញឡានទិញផ្ទះទិញរហូតដល់2005យើងទិញដីទិញឃ្លីទៀតបាទអញ្ចឹងការដែលប្រឹងប្រែងហើយវាផ្សំនឹងកលៈទេសៈផង